ផ្ទះខ្ញុំនេះអាសាធ្វើខបែបតៃវ៉ាន់ណាតែខបែបខ្មែរអត់សូវបានធ្វើទេដោយសារឆ្នាំតែខ្ញុំធ្លាប់ធ្វើម្ដងខញ៉ាំអត់កើតរសជាតិផ្អែមមែនតែនតែលើកនេះវិញនិយាយទៅមួយឆ្នាំងហ្នឹងញ៉ាំឡើងចិត្តអស់ហោះព្រលឹមឡើងនេះងើបមកគឺមេឃភ្លៀងឡើងសស្រិចហើយពួកខ្ញុំងំគ្នាដើរទៅផ្សារដើម្បីរកទិញជើងជ្រូកដើម្បីឲ្យម៉ែក្មេងគាត់ហូបគាត់ទៅចេញពីពេទ្យចឹងឲ្យគាត់មានកម្លាំងតែមុនទៅផ្សារហ្នឹងពួកខ្ញុំឆ្លៀតមកដកលុយសិនចាយចាយឡើងអស់លុយពីកាបូបហ្មងឥឡូវដកបានលុយឯងងំគ្នាដើរទៅផ្សារភ្លៀងប្រពេចប្របាច់ចឹងនិយាយទៅអត់ចង់ចេញក្រៅទេតែសំណាងបានផ្សារនៅចិត្តផ្ទះដើរតែមួយផ្លែតដល់មកកន្លែងសាច់ជ្រូកគេលក់ហ្នឹងគេរើអស់ហើយតែសួរគេទៅគេថានៅសល់ជើងជ្រូកតែនៅសល់តែជើងក្រោយឯងខ្ញុំសួរអ្នកលក់ណាជើងក្រោយហើយជើងមុខខុសគ្នាមិនគាត់ថាជើងមុខសាច់វារៀងច្រើនអ្នកចូលចិត្តញ៉ាំសាច់អីយកជើងមុខទៅតែជើងក្រោយអ្នកចូលចិត្តអង្គៀមឆ្អឹងហើយញ៉ាំស្បែកហ្នឹងត្រូវហើយដើរដើរឃើញឆាត់អីមើលទៅឡើង cute ឥឡូវខ្ញុំដើររកតាពាំងខ្ញុំអត់ដើរតែងតាពាំងទេលើកទី1សម្រាប់ខ្ញុំហើយខ្ញុំសួរអ្នកលក់ណាតាពាំងយកតែខយកអាមួយណាគាត់ឲ្យខ្ញុំហ្នឹងយកអាធំនេះទៅហើយគាត់ប្រាប់ថាចិត្តឲ្យវារៀងធំធំបន្តិចចាំយកទៅដាក់ខព្រោះអីតាពាំងហ្នឹងវាខ្ចីហើយក៏ឲ្យគាត់ហ្នឹងជួយចិត្តឲ្យតិចមកព្រោះអីខ្ញុំអត់ដើរតែងគឺខ្ញុំអត់ដឹងមែនថាគេចិត្តមិនអីមិនចាតាពាំងមួយដុំនេះបើគិតលុយខ្មែរទៅវាចូល13000ហើយចិត្តដល់សែននំចាំងចឹងតាមសាសបោមែនតែនឥឡូវពួកខ្ញុំបានតែងហើយអីហើយក៏បានត្រឡប់មកដល់ផ្ទះវិញក៏ចាប់ផ្ដើមខហ្មងខ្ញុំក៏បានយកជើងជ្រូកជើងនេះលាងទឹកឲ្យបានស្អាតហើយកោះលាងមើលអាណានៅមានរោមអីហ្នឹងយើងចាប់កោះវាឲ្យអស់ទៅញ៉ាំទៅវាស្និទ្ធមាត់វាអត់ញើតតែជើងជ្រូកដែលកន្លែងខ្ញុំទិញហ្នឹងគឺគេធ្វើស្អាតស្អាតហ្មងអភិច្រើនអត់សូវមានរោមទេនៅក្នុងទូទឹកកកខ្ញុំនៅសល់ស្បែកយោហើយណាមួយម៉ែក្មេកខ្ញុំគាត់ចូលចិត្តដែរអញ្ចឹងហើយយកមកដាក់ខជាមួយគ្នាដំបូងខ្ញុំដាក់ដាំទឹកកន្លះឆ្នាំពេលតែទឹកពុះហើយខ្ញុំដាក់ស្រាសចូលទៅបន្តិចដើម្បីឲ្យវាកាត់ឆ្អាបហើយយកជើងជ្រូកដែលយើងលាងទឹកមុនហ្នឹងយកមកស្រោះរយៈពេល3នាទីហើយយកវាលាងទឹកឲ្យបានស្អាតម្ដងទៀតតោះឥឡូវយើងមកខវិញខ្ញុំដាក់ខ្លាញ់ចំនួនកន្លះវែកដាក់ខ្ទឹមច្រាមចូលកូរច្របល់ឲ្យវាឡើងឈ្ងុយហើយខ្ញុំបានដាក់ស្ករក្រហមស្ករក្រហមនេះខ្ញុំដាក់មួយស្លាបព្រាកន្លះកូរចោះកូរឡើងឲ្យស្ករយើងឡើងរៀងក្រហមហើយចាក់ទឹកត្រីចំនួនមួយវែកបន្ទាប់មកយើងដាក់ជើងជ្រូកយើងចូលច្របល់ជើងជ្រូករបស់យើងនឹងឲ្យបានសព្វចូលគ្នាបានល្អហើយរងាស់វាឲ្យដាច់ទឹកម្សាសិនចាំយើងចាក់ទឹកចូលខ្ញុំដាក់ប្រហែលព្រមកន្លះឆ្នាំងអីទេព្រោះសាច់ខ្ញុំក៏អត់រៀងច្រើនដែរខ្ញុំបន្ថែមអំបិលបន្តិចហើយងាស់វាទុកចោលសិនខ្ញុំយកពេលហ្នឹងមកហាន់តាពាំងតាពាំងហ្នឹងខ្ញុំដឹងហាន់មិនចេះចេះហាន់ទៅគាត់ថាធ្វើម៉េចឲ្យវារៀងធំធំហើយតាពាំងនេះខ្ចីណាគាត់ថាមិនបាច់ស្រោះទឹកទេដាក់តាំងចឹងទៅកាលនៅខ្មែរខ្ញុំអត់ចេះញ៉ាំតាពាំងសោះដល់ពេលមកដល់នេះបានចេះញ៉ាំសាក់ភ្លក់លើកដំបូងតែតាពាំងនៅនេះវាផ្អែមហើយអត់មានហាងមានអីទេខ្ញុំងាស់រយៈពេល1ម៉ោងកន្លះហើយខ្ញុំក៏បានភ្លក់ទៅវារៀងស្ទើរខ្ញុំបានបន្ថែមអំបិលមួយស្លាបព្រាបាយទឹកត្រីមួយវែកប៉ិននេះมันល្មមហ្មងដាក់ម្រេចចូលតិចទៀតមកនិយាយពីថាក្លិនគេឡើងឈ្ងុយខ្ញុំងាស់នេះឆាប់យកមកញ៉ាំដែរចង់ឲ្យអត់ឲ្យវាផុយខ្លាំងទេមកឈប់ឈប់ថ្ងៃហ្នឹងខ្ញុំមានខមួយឆ្នាំងហើយនឹងម៉ាំលហងនេះមួយថង់តែលេងតែបងនៅខាងឆៅធនគាត់ឲ្យមកឆ្អិនហើយខ្ញុំក៏បានដួសយកមកញ៉ាំខជើងជ្រូកខ្ញុំអត់សូវចូលចិត្តញ៉ាំសាច់ច្រើនទេយើងយកអាជើងក្រោយចេះវាមានតែឆ្អឹងតែសៃហើយនឹងស្បែកហើយវាអត់សូវមានខ្លាញ់ទៀតពួកគាត់តែឲ្យតែខដឹងតែទិញស្បែកក្រៅយកមកថែមឯងគាត់ចូលចិត្តញ៉ាំស្បែកនឹងឯងរសជាតិគ្រួសារខ្ញុំគាត់ថាប្លែកម្យ៉ាងគាត់ថាទឹកខរបស់យើងនឹងអត់ដូចទឹកខឯងដូចទឹកស៊ុបដូចស្ងោរជើងជ្រូកស៊ុបអញ្ចឹងណាពួកឯទឹកខដែលគាត់ធ្លាប់ញ៉ាំពីតូចរហូតដល់ធំនេះគឺគេប្រើទឹកស្អៀវយើងអត់មានប្រើទឹកស្អៀវអញ្ចឹងហើយវាអត់ដូចខរបស់គាត់ទេគ្រួសារខ្ញុំនេះគាត់មកភ្លក់ម៉ាំលហងគាត់ថាក្លិនជូរជូរតែឈ្ងុយឈ្ងុយពេលដែលគាត់ញ៉ាំទៅគាត់ថាស្រួយមានអីឆ្ងាញ់តាគាត់ក៏សួរខ្ញុំថាកូនថៃនឹងគេញ៉ាំអត់សម្រាប់ខ្ញុំខ្ញុំអត់ចេះញ៉ាំទេតែគាត់នេះគឺអាចញ៉ាំបានឲ្យតែខអញ្ចឹងម្នាក់ម្នាក់បាយពីរបីចានហ្មងគ្រួសារខ្ញុំដួសចានថ្មីអីម៉ែក្មេកឪក្មេកខ្ញុំក៏គាត់ថាឆ្ងាញ់ដែរនិយាយទៅរសជាតិវាមួយយ៉ាងម្នាក់បើខបែបគាត់ហ្នឹងគឺគាត់ញ៉ាំតាំងពីតូចរហូតដល់ចំណាស់ប៉ុណ្នេះហើយអញ្ចឹងហើយគាត់គិតថាខរបស់យើងហ្នឹងដូចជាលក្ខណៈស៊ុបមិនមែនដូចខទេសម្រាប់ខ្ញុំវិញខលើកនេះគឺឆ្ងាញ់ជាងលើកមុនដាច់រសជាតិมันល្មមហ្មងខ្ញុំបាយថ្ងៃហ្នឹងអស់ឡើង2ចានណោះខាន់តាពាំងហ្នឹងឆ្ងាញ់ទៀតខ្ញុំងាស់រយៈពេល1ម៉ោងកន្លះនេះវាអត់ផុយខ្លាំងទេវាបែបលក្ខណៈឈប់ឈប់ថ្ងៃហ្នឹងម៉ាំលហុងអត់សូវដាច់ទេនិយាយទៅដាច់ខមួយឆ្នាំងនេះចង់អស់នៅតែប៉ុណ្្នឹងឯង។